Hello guys, ENG SUB បងប្អូនទាំងអស់គ្នាបាទមកជួយអេមីនទៀតហើយជាមួយនឹងការអាប់ដេតនៅវីដេអូថ្មីនៅក្នុងវីដេអូនេះផងដែរអេមីននឹងអាប់ដេតអំពីស្កាមភាពនិងព័ត៌មានមួយចំនួនរបស់វ៉ាងយីបូនិងសាចានៅក្នុងថ្ងៃនេះអូខេអញ្ចឹងកុំអោយរងចាំយូរតោះយើងទៅមើលស្កាមភាពយីចាននៅក្នុងថ្ងៃទាំងអស់គ្នា ហើយសម្រាប់ការអាប់ដេតបន្ទាប់នេះគឺនិយាយអំពីស្កាមភាពរបស់វ៉ាងយីបូនៅក្នុងថ្ងៃនេះតែម្ដងនៅល្ងាចថ្ងៃទី30ខែដល់ពីឆ្នាំ2022វិលៀមម៉ោង 18:20 នាទីវ៉ាងយីបូបានចូលរួមហាត់សមឆាឯកម្មវិធី 2023 Dragon TV Countdown Show ឥឡូវនេះគឺជាស្កាមភាពនៅពេលដែលវ៉ាងយីបូបានចាក់ចេញពីការហាត់សមត្រឡប់ទៅសម្រាកនៅសន្តិការគីវិញហើយនេះគឺជាបញ្ជីដែលវ៉ាងយីបូនឹងចេញនៅក្នុងកម្មវិធីថ្ងៃស្អែកនេះខែអញ្ចឹ
and see me next video. Bye bye guys. ជម្រាបលាបងប្អូនទាំងអស់គ្នា.